កូនណាពេញចិត្តបីដាវីចាមដៃនាងអើងអើយវីចាមដៃនាងកូនកិនមើលទៅជ្រៅហើយត្រជាងអើងអើយជ្រៅហើយត្រជាងស្នួនបលាំងអូណាលោកអើយហើយហឹងស្មើនេត្រាជុំបិនហើយគន់តាដនគន់ទៅវត្តកាន់សិលប្រណិប័ណ្ណជុំបិណ្ឌដល់
លោកអើយហើយកុំរៀលចូល